បាទសួស្តីបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube និងជាពិសេសបងប្អូនដែលកំពុងតែតាមដានព័ត៌មាននៃតម្លៃឡានក៏ដូចជាបងប្អូនកំពុងតែស្វែងរកទិញឡានផងដែរបាទបាទហើយនៅថ្ងៃនេះខ្ញុំបាននាំយកឡានមួយគ្រឿងដែលមានតម្លៃធូរថ្លៃជាងទីផ្សារមកជូនបងប្អូនបាទហើយដូចដែលបងប្អូនបានឃើញរូបរាងឡាននិងក៏ដូចជានៅក្នុងការរៀបរាប់នេះផងដែរបាទចំពោះម៉ាកឡាននិងតម្លៃឡានគឺនៅខាងក្រោមវីដេអូនៅលើការរៀបរាប់ហ្នឹងបាទបាទហើយចំពោះតម្លៃឡាននេះក៏ដូចជាព័ត៌មានផ្សេងផ្សេងសូមបងប្អូនតាក់ទងទៅកាន់ចាស់ឡានតដែលមានលេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទបាទហើយបើសិនជាមិនឃើញលេខទូរស័ព្ទទេបានន័យថាឡាននេះលក់បាត់ហើយដូច្នេះសូមបងប្អូនខមមិនឬក៏តាក់ទងមកខ្ញុំបាទតាមរយៈ Facebook Page ដែលនៅពេលបញ្ចប់វីដេអូវានឹងលោតឡើងបាទហើយក៏សូមបញ្ជាក់ផងដែរថារាល់ឡានដែលនៅក្នុង Channel របស់ខ្ញុំបាទដែលបងប្អូនទិញទៅគឺមានតម្លៃធូរថ្លៃជាងទីផ្សារចន្លោះពី500ទៅ1000ដុល្លារផងដែរបាទបាទហើយបើសិនជាបងប្អូនចង់ទទួលបាននៅព័ត៌មានអាប់ដេតអំពីឡានធូរថ្លៃជាងទីផ្សារទៀតសូមបងប្អូនចុច Like និង Subscribe ដាក់រូបកណ្ដឹងនិង Commentការក្រោមវីដេអូរួចដាក់លេខទូរស័ព្ទដើម្បីឲ្យក្រុមការងាររបស់ខ្ញុំបានតាក់ទងទៅបងប្អូនវិញបាទបាទហើយចុងក្រោយសូមអរគុណដល់បងប្អូនដែលតែងតែគាំទ្រនៅ Channel របស់ខ្ញុំបាទហើយសូមឲ្យបងប្អូនបន្តគាំទ្រទៅមុខទៀតបាទសូមអរគុណច្រើនសូមគោរពលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ